កំណោការសំណល់តាមផ្លូវសាធារណៈជះក្លិនប៉ះពាល់សុខភាពបងប្អូនប្រជាពលរដ្ឋនិងអាជ្ញាធរនិងមន្ត្រីជំនាញមិនរវល់បាទកំណោការសំណល់គួរឲ្យខ្លាចដែលប្រជាពលរដ្ឋបានរីកគុណយ៉ាងខ្លាំងទៅខាងអាជ្ញាធរនិងមន្ត្រីជំនាញមិនយកចិត្តទុកដាក់លើបញ្ហាសំរាមពាសវាលពាសកាលជាពិសេសនៅតាមដងផ្លូវសាធារណៈធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវដង្ហើមនិងបរិស្ថានបាទតាមចម្លើយត្អូញត្អែពលរដ្ឋជុំវិញគំនរសម្រាមនោះបានលើកឡើងដូចដូចគ្នាថាផ្លូវទីសាធារណៈជាច្រើនកន្លែងនៅក្នុងក្រុងខេត្តបាត់ដំបងពិសេសនៅចំណុចខាងកើតភោជនីយដ្ឋានព្រីនសេសនិងអប្សរាស្ថិតក្នុងភូមិរំជេយ4សង្កាត់រតនៈក្រុងបាត់ដំបងពលរដ្ឋទាំងនោះបានលើកឡើងនៅថ្ងៃទី4នេះថា20ព្រឹកនៅថ្ងៃព្រឹក24បាទខែមេសានេះថាកន្លែងសម្រាមទាំងនោះគឺខ្លាយជាទីចាក់សម្រាមទៅហើយបាទបានន័យថាកន្លែងព្រីនសេសនិងអប្សរាបាទខ្លាយជាកន្លែងចាក់សម្រាមបានន័យថាជាប្រចាំបាទគឺប្រជាពលរដ្ឋអីហ្នឹងគឺយកទៅជះចោលហ្នឹងហ្មងអញ្ចឹងបានន័យថាខេត្តទាំងមូលប្រជាពលរដ្ឋទាំងនោះវាអាចដូចគ្នាបាទដូចគ្នាបានន័យថាមិនមែនតែអាជ្ញាធរទេគឺប្រជាពលរដ្ឋនឹងឯងអ្នកប្រឹកទាំងនោះឯងដាក់ទៅហើយចាំដល់ពេលឡានចូលទៅយកចេញមកដាក់មកឬក៏យកមកដាក់មកទីហើយឡានងៀមម្ដងយកទៅវាស្អាតបាត់ហើយហើយយកមកចោលអញ្ចឹងហើយបន្ទោសអាជ្ញាធរគឺមិនត្រូវបាទតទៅទៀតក្មេងៗសិស្សសាលាតូចៗដែលធ្វើដំណើរឆ្លងកាត់មានផលប៉ះពាល់ខ្លួនធ្ងន់ដល់សុខភាពផ្លូវដង្ហើមនិងបរិស្ថានផងដែរបាទពួកគាត់បានបន្តទៀតថាកំណោសម្រាប់គួរឲ្យភ័យខ្លាចគ្មានសណ្ដាប់ធ្នាប់ដែលរាយពីទៅតាមដងផ្លូវសាធារណៈទាំងអស់នេះត្រូវបានពួកគាត់ប្រទះឃើញដឹកយកមកចាក់ចោលយូរថ្ងៃមកហើយបាទគេថាយូរហើយអត់ព្រមទៅជួយវាបង្កឲ្យធ្វើឲ្យរលួយស្អុយជះក្លិនស្អុយមកលើពួកគាត់ទាំងអ្នកដំណើរឆ្លងកាត់និងរស់នៅទីនោះហើយអាជ្ញាធរនិងមន្ត្រីជំនាញពាក់ព័ន្ធមានការយឺតយ៉ាវហាក់ដូចជាមិនយកចិត្តទុកដាក់បាទទៅលើវិធានការឲ្យក្រុមហ៊ុនប្រមូលសម្រាមដឹកដប់ចោលហើយបានន័យថាពួកខាងប្រមូលសម្រាមហ្នឹងគឺខ្សោយបាទបានន័យថាក្រុមមកការសន្ត្រីនៅខេត្តនេះខ្សោយបាទពួកគាត់បានសំណូមពរទៅមន្ត្រីជំនាញពិសេសអាជ្ញាធរមូលដ្ឋានឲ្យជួយចុះរៀបចំកែលម្អទៅលើទីតាំងកន្លែងសម្រាមខាងលើនោះផងព្រោះវាធ្វើឲ្យប៉ះពាល់សុខភាពប្រជាពលរដ្ឋនឹងបាត់បង់សណ្ដាប់ធ្នាប់សាធារណៈនិងបរិស្ថានផងដែរពាក់ព័ន្ធនឹងបញ្ហាសម្រាមខាងលើនេះលោកកតបូរ៉ានដែលជាប្រធានមន្ត្រីបរិស្ថានខេត្តបាត់ដំបងប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃ24ដល់នេះថាបញ្ហាសម្រាមវាជាកិច្ចការងាររបស់សាលាក្រុងពេលលោកចេញពីប្រជុំលោកនឹងចុះទៅមើលចំណែកលោកភេងសិទ្ធីអភិបាលក្រុងបាត់ដំបងបានមានប្រសាសន៍ផងដែរថាលោកស្មានតែគេប្រមូលដឹកអស់ហើយមានដឹងអីបាទចាំលោកឲ្យខាងក្រុមហ៊ុនចុះសម្រាមក្រុមហ៊ុនសម្រាមចុះទៅប្រមូលដឹកយកចេញបាទ